to trajba. Ba đây bạn. Tới sray bạn. Nó cứ phlâu tới sray giùm bạn.
្ងៃទី20បាទថ្ងៃទី20ខែ8/24បាទមកស្រែឥឡូវមក5អីបាទមក5នេះមកអីទេមកមើលស្បាយខ្ញុំមើលសាយើខ្ញុំដាក់អូដកតោមិនបាទពោះទៅមើលស្រែមកមើលស្បៃបាទស្បៃខ្ញុំបាទដាក់នៅស្រែដល់ព្រៀមខំព្រៀមហ្មងដូចស្វាក់នឹងមូសប្រយសុខសប្បាយទេបងប្អូនបងប្អូនអស់គ្នាដែលកាត់ស្រែខ្លួនឯងខ្ញុំដាក់នៅស្រែបាទថ្ងៃនេះថ្ងៃទី20ខែ8/24បាទនេះគឺស្រូវខ្ញុំបាទនេះបាទរឿងកង់ពលឺបន្តិចស្រែខ្ញុំមហាត់ជាងទេបាទប៉ុណ្ណេះស្រែនេះរອບអូthank you.
បាយបាយបាទ